អាញាពាណិជ្ជកម្មនឹងជាប្រធានបទក្តៅពេលលោកស៊ីជិនពីងតតាំងជាមួយ মেয়র ដឹកនាំបារាំងនៅប៉ារីសក្នុងខែឧសភារដ្ឋាភិបាលកាំងបានលើកឡើងថា ពាណិជ្ជកម្មនៅតែជាប្រធានបទមួយមិនអាចខ្វះបានក្នុងរបៀបវារៈនៅពេលដែលប្រធានាធិបតីចិនលោកស៊ីជិនពីងហោះពីចិនទៅជួបសម្ភាកីបារាំងលោកអេម៉ាណូអែលម៉ាក្រុងដល់អូរបទិនីប៉ារីសក្នុងខែឧសភាវានឹងក្លាយទៅជាដំណើរទស្សនកិច្ចទៅកាន់បណ្ដុំអឺរ៉ុបលើកដំបូងរបស់លោកស៊ីក្នុងរយៈពេល5ឆ្នាំចាប់ពីមានភាពតានតឹងរវាងសហភាពអឺរ៉ុបដែលហៅថា EU និងចិនកាន់ឡើយនេះបើយោងទៅតាមការជជែកផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters ដោយដកស្រង់ ប្រពភពីការទូតលោកម៉ាក្រុងត្រូវបានទទួលស្វាគមន៍យ៉ាងអល់ឡរឹកក្នុងអំឡុងពេលទស្សនកិច្ចនៅរដ្ឋធានីបេកាំងកាលពីឆ្នាំមុនដែលត្រូវបានមើលដោយអ្នកវិភាគថាជាសញ្ញានៃការតេញតៀងរបស់ប្រទេសចិនចំពោះប្រទេសសំខាន់សំខាន់មកពីប្លុកអឺរ៉ុបដើម្បីប្រឆាំងនឹងសហរដ្ឋអាមេរិក ប៉ុន្តែចាប់តាំងពីពេលនោះមកដំណាក់ទំនងត្រូវបានអាប់អួរដោយបញ្ហាស្ថិតិកម្មរដ្ឋាភិបាលបារីបានគ្រប់គ្រងការស៊ើបអង្កេតប្រឆាំងនឹងការឧបត្ថម្ភធនរបស់គណៈកម្មការអឺរ៉ុបចំពោះការនាំចូលរົດយន្តកសិកម្មរបស់ចិនដែលភាពលេចធ្លោនៅក្នុងទីផ្សារសហភាពអឺរ៉ុបគម្រាមកំហែងដល់ក្រុមហ៊ុនអឺរ៉ុបប្រទេសបារាំងក៏បានណែនាំផងដែរក្នុងការឧបត្ថម្ភធនអ្នកប្រើប្រាស់សម្រាប់រົດយន្តកសិកម្មដែលផលិតនៅអឺរ៉ុបកាលពីខែធ្នូឆ្នាំមុន ជ <cin> <and true> ាការឆ្លៃតទៅប្រតិទិនកាលពីខែមិថុនាបានបើកការស៊ើបអង្កេតប្រជាជនការលូកបងខូចថ្លៃលើម៉ាកយីហោដែលនាំចូលពីសហភាពអឺរ៉ុបដែលជាវិធីនេកាមួយដែលត្រូវបានគេមិនឃើញថាកំពុងបដោតលើប្រទេសបារាំងដែលមានចំនួន99.8%ក្នុងការនាំចេញម៉ាកយីហោល្បីៗរបស់សហភាពអឺរ៉ុបទាំងអស់យោងតាមទិន្នន័យគូជិនប្រភពពីមន្ត្រីការទូតបារាំងមួយរូបបានប្រាប់ឲ្យដឹងនៅក្នុងលក្ខ័ណ្ឌមិនបញ្ជាក់ឈ្មោះថា វានឹងមាន31យ៉ាង្មឹងម៉ាត់អំពីពាណិជ្ជកម្មយើងពិតជាមិនដឹងថាអនាគតនឹងទៅជាយ៉ាងណាក្រោយការបោះឆ្នោតនៅខែវិច្ឆិកានៅសហរដ្ឋអាមេរិកដូច្នេះយើងត្រូវឈ្ពោះទៅមុខលើប្រធានបដអតិភិបអ្នកការទូតបារាំងបានលើកឡើងថាវាមានសារៈសំខាន់ណាស់ ក្នុងការរក្សាសមត្ថភាពរបស់យើងសម្រាប់ការសន្តិន្យនៅកម្រិតខ្ពស់បំផុតដោយបានបន្ថែមថាតម្រូវការក្នុងការបញ្ជូនសាររឹងមាំតកតងនឹងជំហររបស់ចិនទៅលើអ៊ុយក្រែនច្រកសម្បត្តិតៃវ៉ាន់និងសម្បត្តិឆ្នខាងត្បូងក្នុងរយៈពេលមួយឆ្នាំមុនមន្ត្រីបារាំងបានជៀមប្រើអំណាចឥទ្ធិពលលើរដ្ឋធានីប៉េកាំងដើម្បីដាក់សម្ពាធលើរុស្ស៊ីជំវិញសង្គ្រាមនៅអ៊ុយក្រែននិងកាត់បន្ថយការគ្រប់គ្រងចំពោះប្រធានាធិបតីវ្លាឌីមៀពូទីនកិច្ចខិតខំប្រឹងប្រែងទាំងនោះដែលដឹកនាំដោយទីប្រឹក្សាការទូតរបស់ម៉ាក្រុងគឺ លោក Manuel Bon រដ្ឋមន្ត្រីមកដល់ពេលនេះមិនបានទទួលបានផ្លែផ្កាអ្វីគួរឲ្យកត់សម្គាល់នោះទេប៉ុន្តែរដ្ឋធានីប៉ារីបានជាជាកថាចិនមានទូនីតិដារទួជាតលយ្យភាពអំណាចនៅក្នុងចំណួររដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi បានជួបជាមួយនឹងលោក Macron និងលោក Bon នៅរដ្ឋធានីប៉ារីកាលពីខែមុននៅក្នុងសារវីដេអូកាលពីខែមករាដែលប្ររូបខូបលើកទី60នៃដំណាក់តំណងការទូតរវាងរដ្ឋធានីប៉ារីនិងប៉េកាំង លោកស៊ីបាននិយាយថាលោកសង្គមថាប្រទេសទាំងពីរអាចឆ្លើយតបទៅនឹងភាពមិនច្បាស់លាស់របស់ពិភពលោក ជាមួយនឹងស្ថានភាពនៃដំណាក់តំណងចិនបារាំងនិងបានគូបញ្ជាពីឧស្សាហកម្មបៃតងនិងធម្មពលស្អាតដែលជាតំបន់សក្តានុពលនៃកិច្ចសហប្រតិបត្តិការប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនបានផ្សព្វផ្សាយយ៉ាងខ្លាំងលើការផ្លាស់ប្តូរវត្តធរបារាំងនឹងចិននៅឆ្នាំនេះរដ្ឋធានីប៉េកាំងបានបដលការជួលប្រទេសដោយគ្មានតន្តការរយៈពេល15ថ្ងៃដល់ភញូវទីសចមកពីប្រទេសមានសេដ្ឋកិច្ចធំជាងគេទាំង5របស់សហភាពអឺរ៉ុបរួមទាំងប្រទេសបារាំងកាលពីខែវិច្ឆិកាឆ្នាំមុន ជ <_an> ីកគលចុប mm -hmm. <_an> ាយដែលត្រូវបានពង្រិចដល់បណ្ដាប្រទេសអឺរ៉ុបកាន់តែច្រានក្នុងគូលបំណងតាក់ទាញទីផ្សារបរទេសបន្ទាប់ពីជំងឺរាតត្បាតសកលកូវីដ19